ជួយសបាយបាត់ហើយអត់ដើមដូរមុខកំបោរមកឡាយវិញមកអើយលឿនលឿនលឿនជួយលឿនបាយបាយបាយជាងបងផារកទៀតអាដាច់ឡាយណាអើយចាប់បាត់ណាមកឡាយមកសែនស្តាហើយមកសែនចឹងហ្នឹងចូលមកដាច់ឡាយណាអើយដាច់ឡាយអ្នកហងនេះអើយ shit អត់យល់ប្រហើយ what the fuck bro អឺដាច់ឡាយអូ bro ដាច់ឡាយចូលមកវិញប្រចូលមកស្រែកតដាច់ឡាយអូ my god ស្រែកតដាច់ឡាយដាច់ឡាយដាច់ឡាយអូអត់មានដាច់ដាច់ឡាយខ្ញុំចូលដាច់ឡាយអូ bro ជួយ share វិញផង brother ជួយ share ផង brother ដាច់ឡាយអូ bro ដាច់ឡាយអូ bro អូដាច់ឡាយអីណាអើយ what fuck អូ sorry ផង bro bro ស្រីវិចិត្របាទអូបាទ sorry bro ស្រីវិចិត្របាទដាច់ឡាយមិញអើយស្រីឡើងគៀងឡាយមិញ 13,000 star បាទពី bro វិចិត្រ 15,000 15,000 ច្រឡំ 15,000 ម៉ែខ្ញុំឡាយតែបើកឡាយសាមអីនេះប្រហើយចាញ់គេប្រហើយហ្គេមឡាយតែបើកឡាយសាមអីដាច់ឡាយឯណាបើគីណោនៅក្នុងហ្គេមអត់ my god អាអូមានការដាច់ឡាយអូ sorry អូ800 star ពីប្រូសេរីវិចិត្របាទបាទណាណាណាអត់ឃើញទេអត់ឃើញទេអត់ឃើញទេ800 star ចុយមកកាលឲ្យទីតើមកពីឲ្យអូអត់ឃើញទេចាប់បាត់ឲ្យប្រូសេរីវិចិត្រអីណែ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 ស្រីវិចិត្របងឡប់ឲ្យបងឡប់ខមមិនឲ្យចុចប្រូស្រីវិចិត្រអ្ហាចុយហ្គេមចាញ់គេណែតែអត់សំខាន់អីហ្គេមសំខាន់នោះណាស្ដាង800 star អូបងអត់ឃើញហ្នឹងបងចាប់បាត់ហើយខ្វល់កុំខ្វល់ហ្គេមចុយ800 star ចុយអត់ឃើញប្លូអត់ឃើញទេមែនអូយខ្ញុំមើលអត់ឃើញមែនអូយអើយសែចាប់បាត់ហើយមិញ1500 star វិញក្រោយ1000 star មិញអើ1500 star អើយប្រូអើយអាតែវត្តឃើញខ្ញុំមែន editor អត់តបានដាក់ខ្ញុំ editor ភ័យណាស់ហើយខ្ញុំមកនេះពីបាយនេះអត់សំខាន់ទេវាសំខាន់អូយ brother អូយចង់ទល់ដាច់ឡាយអើយវាលោតអាស្អីគេនោះមកប្រើអើយ brother ចេះដាច់ឡាយនេះដាច់ឯង200នេះ The enemy has slain មក what the fuck អូអរគុណច្រើនប្រូសេរីវិចិត្របាទបាទអរគុណប្រូ15,000 star បូកជាមួយណានោះអូយដល់ចូល 23,000 ទៅហ្នឹង brother ដល់ផ្ទុះថ្ងៃនេះផ្ទុះ star បានអូ bro យករាក់ខុនមក10 star អរគុណច្រើន bro យករាក់ខុនមកដល់ប៉ា263 350 bro យករាក់ខុនគាត់អស់ star ប៉ុន្តែគាត់សិនតាម ABA brother ជួយខ្ញុំបែកអារម្មណ៍លេងហ្គេមហើយនេះសំខាន់ខ្ញុំឡើង bro ខ្ញុំបែកអារម្មណ៍លេងហ្គេមខ្ញុំបែកអារម្មណ៍លេងហ្គេមអស់លេងមកចុះមក science star ជួយអូមកសាយស្ដាយលោកនិយាយមុនប្រូតេវតិចមិញអីគេប្រាដឺនិយាយមុនប្រូតេវអីអាតេវវាអត់ឃើញទៅពេលវាអត់មានអីភីងខ្ញុំអត់ឃើញប្រូមិនឃើញអូយចាប់បាត់ហើយទៅពេលចាប់បានអាតេវដាក់ព្រួយលក្រួយលក្រួយដាក់អីអីគេអីគេដណេតលុយឯង60ជួយឯងខ្ញុំអត់មានកម្លាំងលេងច្រើនណា What the fuck លោតើជួយបានអីជួយអញ្ចឹងអោចិត្តចូលមកសែនស្តា1200 star ពីសេរីវិចិត្រទៀតហើយបាទអរគុណច្រើន brother 1200 star តែអត់ឃើញអត់ឃើញនេះអើយឃើញទៀតអញអូយអត់ជួយនេះ1200 star នេះអត់យកបើនឹងដាក់បង editor មកដាក់អត់កើតចាប់បាត់ហើយអាចប្រឡាក់ច្បាក់អើយប្រូសេរីវិចិត្រអត់ឃើញនេះអត់ឃើញប្រូសែនស្តាហ្មងជិះមែនជិះប្រូមកឃើញណានេះនំគ្នាឡាយហ្នឹងណានេះចុះមកខ្ញ
ុំមិនឃើញជប់ខ្ញុំទុកអខោនហ្នឹងសិនសរុបទាំងអស់ចិនមួយ400000នេះស្តារមួយ400000ដុល្លារឡើយជប់តែ1000ឯង1000ឯងលើចៃខ្ញុំមិនឃើញម្ដងតែម្ដងទូសាប់ថ្មីអូប្រូអូឃើញមែនតាចៃយ៉ាសាំចុំអាលើលើលើយ៉ែនចាញ់ជ្រះចាញ់ចាញ់ហើយចាញ់ចប់លេងចោលឲ្យដាក់បងអេឌីតើចោលអង្គុយភីនជួយឈីកមែនតើណាចុះអត់ដល់លេងចាំអត់ដល់លេងយ៉ាម៉ៃម៉ៃសើអស់ហើយប្រាប់អូស្តាយ៉ាងទៅដល់ម៉ៃសើអស់នេះអឺដាក់លុយមកដាក់លុយមកដាក់យកដាក់យកដាក់ស្តាដាក់យកដាក់ហីហីហងហងអើយប្រយខ្ញុំឡើងបាល់គាត់ឡើងឡើងបាយអូប្រាដឺជួយ share មកដាក់តែវផ្ទុះបងហើយអើយហើយដាក់ដាក់ line ណាដាក់តែវផ្ទុះបងហើយនំគ្នាជួយមើលបងចៃមុនហ្នឹងខ្ញុំមិនដឹងធ្វើអីនេះដាច់ line ដាច់អីណានេះអើយសែតឆៃអីមានហើយចាប់នៅបើចាប់បើចាប់បើចាប់ហើយសេរីមកផ្លេសិនណាសេរីមិនសេរីមិនកាត់ខ្ញុំមិនដឹងសេរីដាក់សេរីដាក់បង editor ឡើងអា account pro តែវអីមកបង lock ចូលអើយបបាក់របស់ខ្ញុំនៅនេះមិនព្រមទៀតអីគេអើយបបាក់ហ្នឹងឯងចេះបងមានតែធ្វើស្អីហើយភ័យអត់ឃើញស្តាននេះប្រូអើយខ្ញុំមិនដឹងមិនដឹងស្រីតាមហ្នឹងគិតគូតាមហ្នឹងបងអត់ឃើញបងអង្គុយអានស្រីវិចិត្របាទប្រូស្រីវិចិត្រដាក់មិនចេះមិញមិញមិញខ្ញុំចុចស្អីនេះវាដាច់ឡាយហ្មងវាលោរត់អីគេខ្ញុំចុចហ៎ហើយតើខ្ញុំចុចទៅដាច់ឡាយយប់ហើយអូយឈីកោឈីកោមែនតើឈីកោអត់មាននិយាយលេឈីកោមែនតើអូដាច់ লাই បានស្តាអត់បានបានបានដាច់ লাই បានដាច់ লাই ស្តាបាន brother ស៊ី blue ah drink water ផង bro បាយបារំតែបាយបារំមានទឹកផឹកបានស្តាគ្រប់400 mA រាគុនគ្រប់400 mA អូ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 រោចាំបន្តិចណាចាំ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 អេមិនដឹងចាំ AVA ចូលអូខេអូ my god មកឡាយនេះល្អងដាច់ឡាយណាចាំចិត្តចៃមកអើយផ្ទុះបងគ្រប់មួយទៀតណាអូខេអរគុណច្រើនប្រហ្នឹងប្រហ្នឹងរកខំអរគុណប្រហ្នឹងធំណាអូ my god holy shit bro មកណយទៅខែមិនណាមកណយអូខេប្រអរគុណប្រហ្នឹងធំណាអូ shit អូឈីកោចុះ my god បុកបុកយកបុកយកមកប្រាដឺគ្រប់400ដុល្លារប្រូសិនស្តាទាំងអស់ប្រូសិនស្តាទាំងអស់មានអូ my god ប្រូចាំឈ្មោះពួកគាត់ពួកគាត់សក់អ្នក support streamer សក់ខ្មែរប្រាដឺអាយោរ៉ាខុនប្រូយោរ៉ាខុនប្រូឈុនតាំងប្រូសេរីវិចិត្រនិងប្រូហ្គើបាទប្រូហ្គើអ្នកបោះមេបន្តមកប្រូយោរ៉ាខុនបន្តមកប្រូចាន់ចាំណាបងមីពីជ័យអេពីពីជ័យណាបងមីពីជ័យពីជ័យឯងសែងចិត្តតែកឡានកឡានឯងអាលីអស់ហើយតោះឡាយមួយដេបាន1300ដុល្លារ my god ចុញនិយាយនិយាយថានិយាយថាស្តាគេសែនអស់អាមកពីប្រហែលស្រ័យវិចិត្រអកិនមកក្នុងប្រងចុងតចុ
ោមួយសែនជាងហើយ brother អើយខ្ញុំទៅចុយវាយអូអូ my god មកខ្ញុំ live វិញ live ពុកដល់ល្អមើលដាច់ live ណាអូដាច់ live ណាតែវត្តត្រូវ top ត្រូវ top pin ហ្នឹង 15,000 ពី bro សេរីវិចិត្រហើយ top pin star 15,000 star ពី bro សេរីវិចិត្រហើយឈុនតាំងមិនគាត់អាចបានទេតែគាត់ដាក់យកមកហើយអូយរហូតដល់60,000ណា bro ឈុនតាំង60,000 star ចិត្តចូល70,000 star បាទអូ my god ហើយបប្រងយករកខុនវិញ400ចិត្តចូល600ហ្នឹង600អេឈប់10,000 400ចូល500ជាងបាទសរុបទាំងអស់ទៅ brother ជួយសរុបទៅខ្ញុំបាទអេយាយយាយតែអាពេលគេពេលយើងដាច់ឡាយហ្នឹងស្ដានអត់អីណែនៅអត់អីចាអាចចុងក្រោយ15,000ហ្នឹងអត់អីណែថាអត់អីទេអត់អីមកហើយឃើញហើយមកហើយឃើញហើយអាហ្នឹងអូមកឃើញអូ my god អេនឡាយទេមិញនឹងខ្ញុំវិលអត់ GC សៀងហើយបងនេះវិលអត់សញ្ញាឯគេនោះវិលអត់សញ្ញាឯគេនោះហើយទៅខ្ញុំច្រឡំចុចណោទៅបាត់ឡាយបងដាច់ឡាយបងបើចុចយ៉េសស្រួលអីនេះមែនហ្នឹងតាមបាត់អើយមីលីស្វាយប្រអល់គេមីលីស្វាយប្រអល់អូយជីកណាប្រាដឺប្រូប្រូសេរីវិចិត្រអរគុណច្រើន5200 star ប្រាដឺអូ my god អរគុណច្រើនប្រាដឺចុយគ្រីមណល់ឡាយដែរហេឡូបាន2000ដុល្លារដែរចិត្តចូល2000អី5000ជាងហើយ5000ជាងហើយអូ my god តាំងប្រូសេរីវិចិត្រប្រូអូយូស៊ីអីយ៉ាលោកស៊ីគេយើងអាចនឹងថាប៊ូហ្វេអស់ហ្នឹងហ៎សោមានប្រូតេទូសាប់ទៅអូ my god blue are you fucking kidding me អូជួបបងដេកអោបបងទៅពេលណាដូណាតខ្ញុំ2000ឡានអូ my god frustrating អូមកដេកដេកប្រណូម្ដងពេលនេះសូស៊ីផ្លូវចិត្តចុយមែនទេមិញខ្ញុំឡាយមកលឹងស្តានៅមានយ៉ាងណាមិញខ្ញុំអត់ឡាយហ្គេមណាមិញខ្ញុំអត់ឡាយហ្គេមណា